អារម្មណ៍ផ្ទាល់គឺខ្ញុំជក់ចិត្តមែនតើដែលខ្ញុំបានឃើញបងប្អូនជនជាតិដើមភាគតិចយើងក៏ដូចជាចាស់បុរាណគាត់តែងតែសម្ដែងការគូសខ្មុះហ្នឹងណា សម្រាប់ខ្ញុំនៅពេលដែលខ្ញុំមើលឃើញឧបករណ៍ខ្មុះហើយវាមានអារម្មណ៍ថាសំខាន់មែនទែនសម្រាប់បងប្អូនជនជាតិដើមភាគតិចរបស់គាត់ចាអីនេះក្រុមរបាំប៊ូស្រាប៉ុន្តែនៅក្នុងក្រុមរបាំពួកខ្ញុំហ្នឹងប្រើជាភ្លេងឧបករណ៍ខ្មុះ ឧបករណ៍ខ្មុះហ្នឹងបើវាដើមដល់ចកាលយើងមានកម្មវិធីការគេចកាលការគេចកាលលើងទៀសអាហ្នឹងចកាលឆែនស្រូវយកខ្មុះហ្នឹងគឺវៃដូចថាបាក់អំភ័យឥឡូវ អាធំហ្នឹងគេហៅតែចឹងម៉ែបន្ទាប់ម៉ែចឹងរំបន្ទាប់ងរំដិតបន្ទាប់ដិតត្រូវបន្ទាប់ត្រូវត្រើបន្ទាប់ត្រើតេ សម្រាប់ឧបករណ៍ខ្មួងវាមានលក្ខណៈពិសេសសម្រាប់បងប្អូនជាដើមភាគតិចដោយសារខ្មួងគឺជារបស់ពីបុរាណដែលជាដូនតារបស់យើងដែលបានគាត់បន្សល់ទុកប៉ុន្តែបើសិនជាបាត់បង់ទៅអញ្ចឹងយើងអត់មានអីដែលបង្ហាញថាយើងគឺជាជនជាតិដើមភាគតិចទេបងអញ្ចឹងវាមានសារៈសំខាន់សម្រាប់បងប្អូនជនជាតិដើមភាគតិចដែលយើងត្រូវការនឹងគឺជាសំខាន់ ឧបករណ៍ខ្មុះហ្នឹងចិត្តបាត់បង់អស់ហើយបងសម្រាប់អ្នកប៊ូស្រាគឺមានតាប្រហែលឈុតទៅគឺអស់ជួនកាលពួកគាត់បរៀនក្មេងៗលេងខ្មុះទៅជ្រុលដៃជ្រុលជើងបាយចុះបងដល់ពេលអញ្ចឹងបើបាយតែមួយក៏លេង6ហ្នឹងគឺអត់កើតទេបង ខ្ញុំប្រាប់ឲ្យក្មេងៗអញ្ចឹងតែយើងក្មេងៗយើងតាមកុំអោយបាត់សាសនាជនជាតិពូនងយើងអញ្ចឹងណាកូនអត់បាត់បង់ទេគាត់អត់បាត់បង់ទេអាហ្នឹងរបស់យើងប៉ិតៗគេសុំតែយើងអត់អោយដែរ